សាយញ្ញសស្ដីតស្សនកជននិងព្រះមេសាបរមានគរត្រាករណ៍ជាទីមេត្រីថ្ងៃនេះថ្ងៃសោក5ខែអសឆ្នាំថបញ្ញសាបុតសករាជ2567ត្រូវនឹងថ្ងៃទី3ខែវិច្ឆិកាឆ្នាំ2023នាងខ្ញុំពិសីសូមជូនមេតការប្រមានដោយតតទៅព័រមានជាតិយុទ្ធសាស្រ្តនៃវិស័យបរិស្ថានថ្មី ដែលផ្ដោតលើអតិភិភាពស្អាតបៃតងនិងចេរភាពនឹងត្រូវដាក់ឲ្យប្រើប្រាស់នៅថ្ងៃទី15ខែវិច្ឆិកាឆ្នាំ2023ខេត្តប្រស័យហនុមានទុកនៃសារបចំនួន2523គ្រឿងក្នុងនោះនីវៀនេសាទដែលបានចុះបញ្ជីមានចំនួន488គ្រឿងពលធនីកាខេត្តកណ្ដាលស្ថាបសម្បត្តិបន្ថយនិងលើកលែងទោសដល់តនដិត 25នាក់ក្នុងទិវា3ចំណេះលើរបបប្រឡាយពូចាសព័រមានអន្តរជាតិហាងនំប៉ាំងបានងាកទៅផលិតសពាវឌ្ឍពរដ្ឋរុស្ស៊ីលះបងខិតខំប្រឹងប្រែងរបស់ខ្លួនក្នុងវិស័យការពាជាតិរុស្ស៊ីនិងសាឡាបងអាវុធបារមណូក្នុងពេលដ៏ខ្លីខាងមុខ ក្រៅដ ਾਕ ខ្លួនពីការហាមឃាត់ការធ្វើទេះអាវុធជ្រីជួរ Prim Cambodia នាំចូលពីបរទេសមានគុណភាពខ្ពស់ប្រើប្រាស់សម្រាប់តុបតែងខាងក្នុងនិងរចនាប័ទ្មតាមបែបសម័យនិងបុរាណបង្កើនភាពល្អប្រណិតថ្លៃថ្នូរដល់គេហដ្ឋាននីមួយៗតាមការចង់បានជ្រីជួរ PU របស់ក្រុមហ៊ុន Prim Cambodia គឺផលិតចេញពីវត្ថុធាតុដើមលំដាប់ខ្ពស់ដែលមានបច្ចេកវិទ្យាទំនើបនិងគុណភាពខ្ពស់ជួយអ្នកប្រាស្រ័យជ្រើសរើសផលិតផលដែលត្រឹមត្រូវជាមួយនឹងតម្រូវការក្នុងការតុបតែង នឹងរចនាប័ត្រសម្រាប់កេហហឋានតាមការចំបានរបស់លោកអ្នកបើបងប្អូនត្រូវការសូមទំញាក់តំណងតាមលេខទូរស័ព្ទ088 92 49 392និងមួយខ្សែទៀត012 46 56 92ព័ត៌មានជាតិយុទ្ធសាស្ត្រនៃវិស័យបរិស្ថានថ្មីដែលផ្ដោតលើអតិភិបស្អាតបៃតងនិងចីរភាពនឹងត្រូវដាក់ឲ្យប្រាស្រ័យនៅថ្ងៃទី15ខែវិច្ឆិកាឆ្នាំ2023 យុទ្ធសាស្ត្រចក្រានៃវិស័យបរិស្ថានថ្មីឆ្នាំ2023-2028នឹងត្រូវបានឲ្យប្រើប្រាស់នៅថ្ងៃទី15ខែវិច្ឆិកាឆ្នាំ2023ឆលើកអតិភិបចម្ងង3គឺស្អាតបៃតងនិងចិត្តិភាពដែលឈ្មោះទៅរកការសម្អាតបាននៅអភិជាក្រិតភេបកាបូនលោកបណ្ឌិតអៀងសុផាលិតរដ្ឋមន្ត្រីក្រសួងបរិស្ថានបានលើកឡើងបែបនេះនៅក្នុងសនนิษិធស្ដីពីការប្រែប្រួលអាកាសធាតុនៅកម្ពុជាឆ្នាំ2023ដែលបានរៀបចំឡើងនៅខេត្តសៀមរាបនៅថ្ងៃទី3ខែវិច្ឆិកាឆ្នាំ2023លោករដ្ឋមន្ត្រីបានបញ្ជាក់ថាយុទ្ធ សាសចក្រាត្រូវបានវិដំណ័យគពោះពីសម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដែលបានបដោតលើការយកចិត្តទុកដាក់លើបញ្ហាប៉ារិស្ថានកាន់តែមានប្រសិទ្ធភាពដើម្បីជួយឲ្យប្រជាជនមានជីវភាពប្រសើរនិងការអភិវឌ្ឍដោយចីរភាពស្ពូនទៅសម្រេចគោលដៅប្រទេសមានចំនួនមនុស្សកម្រិតខ្ពស់នៅឆ្នាំ2030និងជាប្រទេសមានចំនួនខ្ពស់នៅឆ្នាំ2050សូមបញ្ជាក់ថា នៅក្នុងពិធីជំនុំជម្រះសំណាលជាមួយគណៈកម្មកាកម្មការណីនៅខេត្តកណ្ដាលនាថ្ងៃទី2ខវិច្ឆិកាឆ្នាំ2023សម្តេចធិបតីនាយករដ្ឋមន្ត្រីបានសង្កត់ធ្ងន់ថាការរៀបចំផែនការរៀបចំគោលនយោបាយប្អាយលើការសិក្សាគ្រប់ជ្រុងជ្រោយមិនមែនឆក់ក andidat តាមអារម្មណ៍ទេមិនមែនក្រាន់តែនិយាយឲ្យពីរោះទេត្រូវមានមូលដ្ឋានសិក្សាអំពីគោលនយោបាយកសាងឲ្យបានគ្រប់សូមបញ្ជាក់ដោយថាជាមួយនឹងយុទាហស្ចក្រាក្រសួងបរិស្ថាន បាននឹងកំពុងរៀបចំយុទ្ធនាការកាត់បន្ថយការប្រប្រាស់ផ្លាស្ទិកក្រមប្រធានបទថ្ងៃនេះខ្ញុំមិនប្រាថោះផ្លាស្ទិកទេនៅទូទាំងប្រទេសដែលមានការចូលរួមពីសហសនុសិស្សចំនួនជាង២លាននាក់យុទ្ធនាការនេះ មិនត្រឹមតែមានការគាំទ្រនិងចូលរួមពីសាឡារិនប៉ុណ្ណោះទេប៉ុន្តែក៏មានការគាំទ្រយ៉ាងពេញទំហឹងពីដៃគូអភិវឌ្ឍម្ចាស់រងចាក់និងកាកបាតក្រហមកម្ពុជាផងដែរក្រសួងបរិស្ថានក៏បានដាក់ចេញនូវវិធានការ៤ចំណុចសម្រាប់ការគ្រប់គ្រងធនធានធម្មជាតិនិងការអភិរក្សជីវៈចម្រុះការអភិវឌ្ឍប្រកបដោយចីរភាពឲ្យមានប្រសិទ្ធភាពដែលក្នុងនោះទី១គឺការអនុវត្តច្បាប់១០០មិនអនុញ្ញាតចំពោះអូក្រិតកម្មធនធានធម្មជាតិទី២ ពងរឹងសហគមន៍អូកន្តតែស្អិតរមួតជាមួយអាញ្ញាធមូលដ្ឋានគ្រប់ថ្នាក់ទុបស្កាត់បលល្មើសធនធានធម្មជាតិទី3សហគមន៍ជាមួយអង្គភាពប្រជាងអំពើពរលួយនិងបញ្ជាការដ្ឋានกองเรือวุฒหัสលើផ្ទៃប្រទេសដើម្បីពង្រឹងការអនុវត្តច្បាប់បន្ទាំទៀតនិងទី4បង្កើតផែនការដំដំជាលាំងវិញក្នុងគ្រប់ក្រងប្រៃឈើដោយនិរន្តរភាព ជាមួយគ្នានេះលោកបណ្ឌិតអៀងសុផ្លែតនៅថ្ងៃទី10ខែតុលាបានប្រកាសអំពីការដំកូនឈើចំនួន1លានដុំក្នុងមួយឆ្នាំដើម្បីបំកាន់គម្របប្រៃឈើរហូតដល់60%នៅឆ្នាំ2050រីកការដោយខ្ញុំបាទមេងហុងទុពចិត្តគូភី NT មានលក់អាហារអាហារស្រំរងនិងពេទ្យជ្ជជាច្រើនមុខក្នុងការផ្ដល់ជូននៅសេវាកម្មជូនអតិថិជនដ៏ល្អជាមួយរសជាតិកាហ្វេនិងអាហារដ៏ឆ្ងាញ់ធ្វើឲ្យស្រស់ស្រាយពេញមួយថ្ងៃ ហាងទឹកចិត្តកាហ្វេនិងធីយើងខ្ញុំចាប់បើកពីម៉ោង7ព្រឹកដល់ម៉ោង7យប់រៀងរាល់ថ្ងៃច័ន្ទដល់ថ្ងៃសៅរ៍ សូមទំនាក់ទំនងលេខទូរស័ព្ទ093 597 168ពរមិជាតិខេត្តព្រះសីហនុមានទូកនេសាទសរុបចំនួន2523គ្រឿងក្នុងនោះនាវានេសាទដែលបានចុះបញ្ជីមានចំនួន488គ្រឿងលោកកងវិទ្យាអភិបាលរងខេត្តព្រះសីហនុទទួលបន្ទុកការងារកសកម្មរខាប្រម៉ាញ់ក្នុងនេសាទព្រះសីហនុបានថ្លែងឲ្យដឹងថាខេត្តព្រះសីហនុមានទូកនេសាទសរុបចំនួន2523គ្រឿងក្នុង nevi nesat dai ban chom banchi mean chomnuon 488 kreuang ban chom banchi ruoch mon pe yottanika chroeng ka chom banchi ហើយទឹកចាប់ពីថ្ងៃទី1ខែកញ្ញាឆ្នាំ2023រហូតដល់ថ្ងៃទី25ខែតុលាឆ្នាំ2023អង្គភាពច្រកចែងចោទៅ1នៃរដ្ឋបាលខេត្តបានទទួលសវាកចុះបញ្ជីនិងទ្រុបពិនិត្យលក្ខណៈបច្ចេកទេសទូកនេសាទសរុបចំនួន337គ្រឿងហើយប្រមូលចំណូលសរុបបានចំនួន27លាន5500000រៀលជាមួយនឹងស្រាវស្រាវស្រួលលើកទឹកចិត្តនឹងម្ចាស់តម្លៃ 50%នៃតម្លៃសេវាសរុប ការថ្លែងបែបនេះរបស់លោកអភិបាលរងខេត្តបានធ្វើឡើងនាឱកាសលោកគួចម្រើនអភិបាលនៃគណៈអភិបាលខេត្តព្រះសីហនុបានចេញដឹកនាំកិច្ចប្រជុំស្តីពីការពិនិត្យវឌ្ឍនភាពនៃការជំរុញបញ្ជីនិវេសាទនៅក្នុងភូមិសាខាខេត្តព្រះសីហនុដែលមានការចូលរួមពីលោកអភិបាលរងខេត្តអភិបាលក្រុងស្រុកទាំង5លោកលោកស្រីប្រធានមន្ទីរអង្គភាពពាក់ព័ន្ធក្នុងខេត្តព្រះសីហនុកាលពីថ្ងៃទី1ខែវិច្ឆិកាថ្មីៗនេះ លោកគង់វិទនាអភិបាលរងខេត្តប្រិសេហនុបានរៀបការស្ដីពីវត្តនាភិបការងារជំរញការចុមបញ្ជីនៅវិលនេសាទក្នុងខេត្តប្រិសេហនុសំដែងលោកបមាតការនេសាទខុសច្បាប់គ្មានការអនុញ្ញាត និងគ្មានរបាយការណ៍ដែលត្រូវបានសហភាពអឺរ៉ុបបានដាក់កម្មជាក្នុងបញ្ជីការក្រហមនិងដើម្បីរក្សាបាននៅធនធានធម្មជាតិសូមជំរាបជូនថាក្នុងកិច្ចប្រជុំនេះធ្វើឡើងក្នុងគោលបំណងជំរុញការជុំបញ្ជីនិវៀនេសាទនិងដោះស្រាយបញ្ហាប្រឈមដើម្បីបន្តលើកទឹកចិត្តប្រជានេសាទឲ្យមកស្នើសុំជុំបញ្ជី នៃវាឬទូកនេសាទរបស់ខ្លួនឲ្យបានគ្រប់គ្នាឲ្យបានមុនដំណាច់ឆ្នាំនេះក្នុងឱកាសនោះដែរដើម្បីបន្តចម្រាញ់ការចុះបញ្ជីទូកនេសាទនិងដោះស្រាយបញ្ហាប្រឈមលោកគួចចំរានអភិបាលខេត្តប្រិសិទ្ធនុបានធ្វើការណែនាំដល់ក្រុងស្រុកសូមបន្តផ្សព្វផ្សាយលើកទឹកចិត្ត អយប្រជានេសាទមកទទួលសេវាការស่อมចុះបិទទូកនេសាទឲ្យបានមុនបំពេញឆ្នាំ2023ដោយរដ្ឋបាលខេត្តនឹងជួយស្រូលនៃការបញ្ចុះតម្លៃសេវារហូត50%ហើយក្រោយពីឆ្នាំ2023អ្នក ដែលមិនបានមកចុះបញ្ជីនឹងមិនត្រូវបានអនុញ្ញាតឲ្យនេសាទក្នុងលំហសមុទ្រនៃដែនសមត្ថកិច្ចរបស់រដ្ឋបាលខេត្តព្រះសីហនុឡើយវាຖືឲ្យប៉ះពាល់គុណតម្លៃរបស់ជាតិក្នុងករណីបានស្នើសុំសេវាចុះបញ្ជីឲ្យប៉ុន្តែមិនទាន់បានទទួលបានសម្គាល់ទូកនេសាទឲ្យតែមានបង្កាន់ដៃទទួលពាក្យនិងបង្កាន់ដៃបង់ប្រាក់របស់អង្គភាពច្រកចិនចូលទៅមួយដែលបញ្ជាក់ថាបានស្នើសុំសេវារួចហើយនោះរដ្ឋ ខេតអនុញ្ញាតឲ្យធ្វើអាជីវកម្មនេសាទក្នុងដែនสมุทรជាធម្មតា រួចរងចាំទទួលបានសំគាល់ទូកនេសាទតាមក្រោយលោកអភិបាលខេត្តបានធ្វើការណែនាំដល់រដ្ឋបាលក្រុងស្រុកជួយសម្របសម្រួលការធ្វើអតសញ្ញាណកម្មរបស់មចាស់នាវានេសាទដើម្បីមានភាពងាយស្រួលមកបំពេញបែបបទដើម្បីបញ្ជីបានលឿនឆាប់ដើម្បីគមត្រូលប្រជានេសាទរបស់យើងឲ្យមានភាពងាយស្រួលក្នុងការទទួលបានលិខិតអនុញ្ញាតសម្រាប់ការធ្វើនេសាទចំពោះតាក់តោងនៃការជមជីនាវានេសាទពួកគាត់ទទួល កាន់សិតក្នុងការធ្វើនេសាទដូច្នេះអ្នកដើមានការពាក់ព័ន្ធទាំងអស់ត្រូវបន្តការខិតខំ ប្រមុខផ្ដុំស្មារតីទទួលខុសត្រូវលើកទឹកចិត្តជំរុញចលនាធ្វើយ៉ាងណាឲ្យប្រជាពលរដ្ឋរបស់យើងមកស្នើសុំការចុមបញ្ជីទូកនេសាទរបស់ខ្លួនឲ្យបានគ្រប់គ្រគ្រប់គ្នាដើម្បីឲ្យពួកគេទទួលបានសិទ្ធិក្នុងការធ្វើនេសាទក្នុងដែនសមុទ្ររបស់យើងដោយស្របច្បាប់លោកអភិបាលខេត្តបានមានចៀកថាយើងក្រងនឹងចង់ទៅធ្វើការជួបជាមួយបងប្អូនប្រជាពលរដ្ឋ ក៏ប៉ុន្តែដោយសារតែកតាពេលវេលាយើងមិនទាន់មានពេលទៅជួបពួកគាត់យើងនឹងព្យាយាមរកពេលវេលាណាមួយសំស្រប ដើម្បីទៅជួបបងប្អូនប្រជានេសាទដើម្បីជួយយល់អំពីសោកតក់និងកង្វល់របស់ពួកគាត់ថាតើមានបញ្ហាអ្វីរឿងអ្វីក្នុងនាមយើងជាអាជ្ញាធរត្រូវចូលរួមចំណែកលើកទឹកចិត្តឲ្យបងប្អូនប្រជានេសាទរបស់យើងមានលទ្ធភាពចេញទៅធ្វើនេសាទដោយស្របច្បាប់ទទួលបានផលនេសាទយកមកចិញ្ចឹមក្រុមគ្រួសារបង្កើនជីវភាពគ្រួសាររបស់ពួកគាត់បានល្អប្រសាទបន្ថែមទៀតនៅពេលខាងមុខរាយការណ៍ដោយខ្ញុំបាទពិសិដ្ឋ ផលិតផលថ្មីชุด Jensen ជីញជัวរួមជាមួយชุดสกินแคร์របស់ក្រុមហ៊ុន Lavie Cosmetic <coughs> Co LTD បច្ចេកទេសថ្មីពីប្រទេសកូរ៉េសម្រាប់ជាបានមុខចំមជួយឲ្យផ្ទៃមុខ២ស្រអាប់ឡើងពណ៌ស៊ីចម្ពូរប្រសិទ្ធភាពតាំងពីប្រើលើកដំបូងចង់បានភាពស្រស់ស្អាតគំ្លិចជាមួយក្រុមហ៊ុន Lavie និងធ្វើឲ្យលោកអ្នកស្អាតជា neuron ទូរស័ព្ទលេខ077 744 007 096 66 68 149ព័ត៌មានជាតិ ហ៊ុនធនីកេខាត់កណ្ដាលស្នើសុំបន្ធូរបន្ថយនិងលើកលែងទោសដល់តនឌិត25នាក់ក្នុងទិវាចេជជំនះលើរបបប្រល័យពូជសាសន៍ថ្លែងនៅក្នុងកិច្ចប្រជុំពិនិត្យវិដំឡៃស្នើសុំបន្ធូរបន្ថយទោសនិងលើកលែងទោស ដល់តន្តិដក្នុងទិវាច័យជំនះលើរបបប្រឡាយពុជសាឆ្នាំ2024នៅព្រឹកថ្ងៃទី3ខេវិច្ឆិកាឆ្នាំ2023នេះលោកនប់តារាអភិបាលរងខេតកណ្ដាលបានបញ្ជាក់ថាជារៀងរាល់ឆ្នាំច្បាប់នៃព្រះរាជជនិច្ចកម្ពុជាបានកំណត់យកពិធីបន់ចំនួន5សម្រាប់ធ្វើជាកម្មវត្ថុក្នុងការស្នើសុំវត្ថុបន្តុយទូនិងលើកឡើងទូដល់តន្តិដក្នុងនោះរួមមាន1ទិវាច័យជំនះលើរបបប្រឡាយពុជសា7មករា2ពិធីបន់ចូលឆ្នាំថ្មីប្រពៃជាតិខ្មែរ 3ពិធីបនវិស័បោជា4ពិធីបនអៃកេរិជាតិនិងទី5គឺប្រារិទ្ធពិធីបនអំទូកបនដាតប្រទីបនិងសម្ពាសប្រខែអអំបុកលោកនប់តារាបានស្នើដល់មន្ត្រីជំនាញនិងសមាជិកពាក់ព័ន្ធទាំងអស់ត្រូវពិនិត្យនិងពិភាក្សាគ្នាឲ្យបានល្អល្អអន់ក្រុមជរងជ្រួយប្រកបដោយភាពយុទ្ធធរនិងមានដំណាភាពក្នុងការបន្ធូរបន្ថយទោសនិងលើកលែងទោសដល់តនដិដ្ឋទាំងនោះត្រូវធ្វើយ៉ាងណាស្របទៅនឹងច្បាប់និងគោលការណ៍ណែនាំនានាសម្ដៅជ្រើសរើសបានតនដិដ្ឋដែលស័កសម្មនិងទទួលបានការបន្ធូរបន្ថយទោសនិងលើកលែង គឺជាតនដិដ្ឋដែលមានលក្ខណៈសម្បត្តិគ្រប់គ្រាន់មានការតាំងចិត្តកែប្រៃខ្លួនជាពលរដ្ឋល្អក្នុងសង្គមជាតិពិតប្រាកដអាចរួចនៅប្រកបដោយសេចក្តីសុខជាមួយគ្រួសារនិងសង្គមទាំងមូលលោកអភិបាលរងខេត្តបានមានប្រសាសន៍ថា ក្នុងកិច្ចប្រជុំស្នើសុំសម្ភារសម្ភារវត្ថុបន្ទុយនិងលឹកលែងទូនេះគឺប្រព្រឹត្តទៅដោយភាពត្រឹមត្រូវមិនលំអៀងនិងมันមានភាពមិនប្រខដីណាមួយកើតឡើងពីព្រោះរាល់ការសម្ដែងលើកលែងនឹងវត្ថុបន្ទុយទូគឺយើងបានធ្វើការពិភាក្សាគ្នាយ៉ាងលដល្អន់និងមានការឯកភាពគ្នាលោកឧត្តមអគ្គនរៈអែមនិមុលប្រធានពន្ធនេយ៍ខេត្តកណ្ដាលបានបានដឹងថាជាលទ្ធផលតនដិតដែលស្នើសុំសម្ភារវត្ថុបន្ទុយទូនិងលឹកលែងទូក្នុងទិវាជ័យជំនះលើរបបប្រល័យពូជសាសមានតនដិត12អ្នកត្រូវបានអង្គប្រជុំសម្ដែងវត្ថុបន្ទុយទូរយៈពេល3ខែ ចំនួន16នាក់ស្រី1នាក់នឹងបំធុបន្តុទុះរយៈពេល9ខែចំនួន6នាក់ស្រីគ្មានស្នើសុំវត្ថុបន្តុទុះ12ខែចំនួន1នាក់ស្រីគ្មានស្នើសុំលើកលែងទុះចំនួន2នាក់ស្រីគ្មានលោកបានឲ្យដឹងទីថាសម្រាប់ទីវិជាជំនះលើរបបប្រឡាយពុះសាសឆ្នាំ2024មានតនដិត20នាក់ ត្រូវបានស្នើសុំវត្ថុបន្តធ ôi ទូនិងលើកលែងទូជាលទ្ធផលអង្គប្រជុំសម្រាប់បន្ធុមិនធ ôi ទូរយៈពេល3ខែដល់តនដិតចំនួន15អ្នកស្រី1អ្នកស្មើ93%និងសម្រាប់បន្ធុមិនធ ôi ទូរយៈពេល6ខែដល់តនដិតចំនួន4អ្នកស្មើ66%បន្ធុមិនធ ôi ទូរយៈពេល9ខែគ្មានបន្ធុមិនធ ôi ទូរយៈពេល12ខែមានឯកភាពតនដិតស្នើលើកលែងទូចំនួន1អ្នកស្មើ50% រីកាដែលខ្ញុំបាទមេងហុងព្រេងម៉ាស៊ីន V Pro ជាព្រេងម៉ាស៊ីនលេខ1ដែលប្រើបច្ចេកវិទ្យាចុងក្រោយរបស់អាមេរិកអត្ថប្រយោជន៍របស់ព្រេងម៉ាស៊ីន V Pro កាត់បន្ថយកម្ដៅក្នុងម៉ាស៊ីនបានរហ័សកាត់បន្ថយសំណឹករីលនៃគ្រឿងម៉ាស៊ីនកាត់បន្ថយផ្សែងពុលប៉ះពុលប៉ារេសឋានបងកានធមពុលដល់ម៉ាស៊ីនមានសន្ទុះខ្លាំងខ្លាសនសំសមចៃព្រេងសាំងបាន20%សូមទំនាក់ទំនងតាមលេខទូរស័ព្ទ085 85 21 21 012 46 56 92អាសយដ្ឋានផ្ទះលេខ30 ផ្សលើលេខ14បូរីពិភពថ្មីជួបវ៉ាពីព័ត៌មានអន្តរជាតិហាងនំប៉ាងបានងាកទៅផលិតសក្តាវិវត្តបុរដ្ឋរុស្សីលះបងខិតខំប្រឹងប្រែងរបស់ខ្លួនក្នុងវិស័យការពិជាតិហាងផលិតនំប៉ាំងថាំបូចម្ងាយ400គីឡូម៉ែត្រ phía ខាងតំបងទីក្រុងមូស្គូស្រាប់តែមានភៀវលបិលបាយថាជាហាងនំប៉ាងគ ਮੀ មនុស្សបាក់ចាប់តាំងពីប្រទេសរុស្សីបានចាប់ដ้ามយុទ្ធនាការពិសេសមួយនៅអ៊ុយក្រែនធ្លាប់ជាកន្លែងផលិតម្សៅ30តោននិង นม60ប្រភេទជារារថ្ងៃហាងនំប៉ាំងនេះក៏ទទួលខុសត្រូវក្នុងការផលិតយន្តហោះគ្មានមនុស្សបើកសម្រាប់យោធារុស្ស៊ីផងដែរយោងតាមទូរទស្សន៍រុស្ស៊ី1 TV ថៅកែហាងនំប៉ាំងអេលិកសាន់ដឺរូឌីបានទទួលសម្ដៅដើម្បីជੁੱជជុលខ្សែតម្លើងយន្តហោះគ្មានមនុស្សបើក យោធារុស្សីកាលពីឆ្នាំមុនវាត្រូវបានគេដឹងថាបុគ្គលិកបច្ចេកទេសរបស់រោងចក្រ Tambou និងខ្សែចង្វាក់ផលិតកម្ម drone មានទីតាំងនៅកន្លែងមួយផ្សេងទៀតប៉ុន្តែពីលើខ្សែចង្វាក់ផលិតកម្ម drone រោងចក្រក៏បានបញ្ចូល machine print 3D ដើម្បីផលិតឯកសារភ្ជាប់បន្ទុកដូចជាកាមេរ៉ាអង់តែននិងប្រព័ន្ធបាញ់គ្រាប់រំសេវហាងនុំប៉ាងអាចផលិតយន្តហោះគ្មានមនុស្សបើក25គ្រឿងក្នុងមួយខែ ជនハកមានមនុស្សបើកដែលផលិតមានល្បឿន 65គីឡូម៉ែត្រក្នុង1ម៉ោងធម្មពលថ្ម15នាទីក្នុងតំឡៃប្រហែល450ដុល្លារក្នុងមួយដុំហាងនំប៉ាងគ្មានមនុស្សបើកគឺជាឧទាហរណ៍ដ៏ច្បាស់បំផុតមួយនៃការធ្វើយុទ្ធានៃសេដ្ឋកិច្ចរបស់រុស្ស៊ីបន្ទាប់ពីសង្គ្រាមរវាងរុស្ស៊ីនិងអ៊ុយក្រែនបានផ្ទុះឡើងយោងតាមផែនការថាវិការដែលត្រូវបានអនុម័តដោយសភារុស្ស៊ីកាលពីថ្ងៃទី26ខែតុលារុស្ស៊ីនឹងមកកានការចំណាយលើវិស័យការពិជិតជិត 70%ក្នុងឆ្នាំ2024ដល់10.8ពាន់ពាន់លានរបល់តួលេខនេះមានចំនួន713ໃນការចំណាយសរុបហើយគឺគូសជាងការចំណាយលើវិស័យការពាជិយចំនួន3ដង ក្នុងឆ្នាំ2021រាយការណ៍ដល់ខ្ញុំបាទពិសេសតំណែងពិសេសដល់អតិថិជនដែលតែងតែគាំទ្រលើសេវាកម្មដឹកអ្នកដំណើររបស់ក្រុមហ៊ុនវរៈមុនធំឥឡូវនេះលោកអ្នកនឹងទទួលបានការបញ្ចុះតម្លៃ5%ភ្លាមតែម្ដងនៅពេលដែលលោកអ្នកធ្វើការទិញសម្បត់តាមរយៈគេហទំព័រ www.vorakmonthem.com ពរមានអន្តរជាតិ រុស្ស៊ីនឹងសះឡបងអាវុធបរមាណូក្នុងពេលដ៏ខ្លីខាងមុខក្រៅដោះខ្លួនពីការហាមឃាត់ការធ្វើតេស្តអាវុធ សារព័ត៌មាន AFP នៅថ្ងៃសុក្រទី3ខែក ვი សិកាឆ្នាំ2023បានផ្សាយថាប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin នៅថ្ងៃប្រហោះសប្តាហ៍នេះបានចុះហត្ថលេខាលើច្បាប់មួយដើម្បីលុបចោលការបដិសេធចម្បាំងរបស់រុស្ស៊ីលើសន្ធិសញ្ញាអន្តរជាតិស្តីពីការហាមឃាត់ការធ្វើតេស្តអាវុធនុយក្លេអ៊ែរការចុះហត្ថលេខារបស់លោក Putin គឺជារឿងមួយដែលត្រូវបានគេរំពឹងទុកជាមុនរួចទៅហើយប៉ុន្តែអ្វីដែលសំខាន់គឺការសម្រេចលុបចោលការបដិសេធចម្បាំងនេះជាផុសតាងមួយបង្រាញ់កាន់តែច្បាស់អំពីការធ្លាក់ចូលដណ្ដាបនៃ ទំនាក់ទំនងរវាងសហរដ្ឋអាមេរិកនិងរុស្ស៊ីដែលបានធ្លាក់ដល់កម្រិតដ៏ទីបំផុតមួយมันធ្លាប់មានចាប់តាំងវិបត្តិមីស៊ីលគុយបាឆ្នាំ1962មកដោយសារតែការឈ្លានពានរបស់រុស្ស៊ីនៅអ៊ុយក្រែនទីក្រុងមូស្គូបាននិយាយថាការលុបចោលការផ្ដោតសេចក្ដីបានដល់សន្ធិសញ្ញា CTBT ធ្វើឡើងដោយគ្នាទៅនឹងសហរដ្ឋអាមេរិកដែលបានចុះហត្ថលេខាតែมันបានផ្ដោតសេចក្ដីបានលឺសន្ធិសញ្ញានេះនោះទេបាទតាមក្រុមមន្ត្រីការទូតរុស្ស៊ីទីក្រុងមូស្គូនឹងมันធ្វើតែអាវុធនុយក្លេអរឡើងវិញនោះទេលូត្រានតា រុស្ស៊ីអមេរិកពើតេសអាវុធនុយក្លេអ៊ែរមុនប៉ុន្តែក្រុមអ្នកវិភាគលោកខាងលិចនៅតែមានការប្រោចបារម្ភថារុស្ស៊ីអាចនឹងធ្វើតេសអាវុធនុយក្លេអ៊ែរដើម្បីសំឡុតគំរាមនិងបង្កភាពភ័យខ្លាចដល់លោកខាងលិចក្នុងសង្គ្រាមនៅអ៊ុយក្រែនលោកពូទីនកាលពីថ្ងៃទី5ខែតុលាបាននិយាយថាលោកមិនទាន់ត្រៀមខ្លួនរុញរាល់ដើម្បីប្រាប់ថាតើរុស្ស៊ីគួរតែធ្វើតេសអាវុធនុយក្លេអ៊ែរឡើងវិញដែរឬក៏យ៉ាងណានោះទេបន្ទាប់ពីមានការអំពាវនាវអំពីអ្នកជំនាញសន្តិសុខនិងសមាជិកសភាមួយចំនួនរបស់រុស្ស តាមប្រមានដល់លោកខាងលិចរីកាដោយខ្ញុំបាទមេងហុងតាមបីទទួលបានព័ត៌មានថ្មីថ្មីចុងក្រោយទាក់ទងហេតុការណ៍នឹងច្បាស់លាស់នៅព័ត៌មានជាតិនិងអន្តរជាតិដោយផ្ទាល់ទៅកម្មទូរស័ព្ទដៃរបស់លោកអ្នកដោយគ្រាន់តែវាពាកនៅកោត្រៃហ្គនញូនៅលើ App Store សម្រាប់ទូរស័ព្ទ iPhone និងនៅលើ Play Store សម្រាប់ទូរស័ព្ទ Android បន្ទាប់មកធ្វើការដោនឡូតជាការស្រេច